ទស្សនិកជនជាទីគោរពខណៈពេលនេះការចាក់វ៉ាក់សាំងការពារ COVID-19 ជូនប្រជាពលរដ្ឋនៅទូទាំងប្រទេសរបស់ក្រសួងសុខាភិបាលនិងក្រសួងកាពិជាតិគឺសម្រេចបានចំនួន 15,249,717 នាក់តួលេខនេះគឺគិតត្រឹមថ្ងៃអាទិត្យទី15ខែមករាឆ្នាំ2023កត្រឹមយប់ថ្ងៃទី15ខែមករាឆ្នាំ2023ក្រសួងសុខាភិបាលនិងក្រសួងកាពិជាតិបានចាក់វ៉ាក់សាំងការពារ COVID-19 ជូនមន្ត្រីរាជការប្រជាពលរដ្ឋនិងកងកម្លាំងប្រដាប់អាវុធនៅទូទាំងប្រទេសសរុបចំនួន 15,249,717 នាក់ក្នុងនោះរួមមានទី1ចាប់ពីអាយុ18ឆ្នាំឡើងចំនួន 10,382,882 នាក់ទី2ចាប់ពីអាយុ12ដល់18ឆ្នាំចំនួន 1,840,409,361 នាក់ទី3ចាប់ពីអាយុ6ដល់12ឆ្នាំចំនួន 2,096,764 នាក់ទី4អាយុ5ឆ្នាំចំនួន 429,676 នាក់ទី5អាយុ3ដល់5ឆ្នាំចំនួន 488,621 នាក់ដល់ឡែកសម្រាប់អ្នកបានចាក់ដូសទី3ចំនួន 10,454,615 នាក់ដូសទី4ចំនួន 4,826,597 នាក់ដូសទី5ចំនួន 1,315,405 នាក់និងដូសទី6ចំនួន 2,742នាក់នេះបើយោងតាមរបាយការណ៍ផ្លូវការពីក្រសួងសុខាភិបាលដែលបណ្ដាញព័ត៌មាន Fresh News ទទួលបានបរិយមេគង្គឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបរិយមេគង្គឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ